ៅក្តៅក្រសួងចេញលិខិតណែនាំក្រុមសម្ដែងក្នុងពិធីកាត់សក់នៃមង្គលការមួយចំនួនក្រោយបង្ហាញទង្វើអសីលធម៌ធ្វើឲ្យអាប់អោនប្រពៃណីជាតិក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៅថ្ងៃទី7ខែមិថុនាឆ្នាំ2024បានចេញសេចក្តីណែនាំនិងអំពាវនាវបន្តពីថ្មីៗនេះក្រុមប្រឹក្សាក្រមសិលធម៌នៃអ្នកសិល្បៈបានសង្កេតឃើញអំពីការចែករំលែកក្នុងបណ្ដាញសង្គមដើម្បីចូលរួមរិះគន់កែលម្អចំពោះសកម្មភាពអសិលធម៌របស់ក្រុមសិល្បៈសម្ដែងក្នុងពិធីកាត់សក់អាពាហ៍ពិពាហ៍មួយចំនួនដែលធ្វើឲ្យអាប់អោនដល់ប្រពៃណីដ៏ផូរផង់របស់ជាតិនិងបង្ហាញពីកាយវិការជ្រុលហួសហេតុខ្វះចំណេះដឹងនិងការអប់រំដែលជាកម្មភាពបែបអាត្មានិយមនិងប៉ះពាល់ដល់ប្រយោជន៍សង្គមទាំងមូលក្នុងន័យនេះក្រុមប្រឹក្សាក្រមសិលធម៌នៃអ្នកសិល្បៈសូមធ្វើការអំពាវនាវនិងកំណត់វិធានការអនុវត្តដូចខាងក្រោមសូមក្រុមសិល្បៈនានាដែលចូលរួមសម្ដែងក្នុងពិធីមង្គលការខ្មែរត្រូវបញ្ឈប់ជាបន្ទាន់នៅសកម្មភាពអសិលធម៌ហើយខិតខំស្វែងយល់ប្រឹងប្រែងរៀបចំឲ្យបានត្រឹមត្រូវទៅតាមប្រពៃណីទំនៀមទម្លាប់ដ៏ថ្លៃថ្លារបស់ជាតិដែលជាកេរដំណែលពីដូនតាក្រុមប្រឹក្សាក្រមសិលធម៌នៃអ្នកសិល្បៈនិងសហការជាមួយសមាគមពាក់ព័ន្ធស្រាវជ្រាវនិងក៏ហៅក្រុមសិល្បៈទាំងនោះមកអប់រំណែនាំនិងធ្វើកិច្ចសន្យាបញ្ឈប់សកម្មភាពក្នុងករណីនៅតែបន្តប្រព្រឹត្តសកម្មភាពអសិលធម៌ទាំងនេះវិធានការច្បាប់មួយនិងត្រូវប្រកាន់យកតាមគោលការណ៍ដែលមានជាធរមានពិធីអាពាហ៍ពិពាហ៍គឺជាពិធីផ្តល់សិរីមង្គលដល់កូនកូនដែលជាគូស្រករថ្មីក្នុងថ្ងៃនេះសូមអាណាព្យាបាលទាំងឡាយគួរពិនិត្យនិងពិចារណាឲ្យបានដិតដល់ក្នុងការស្វែងរកក្រុមសិល្បៈនីមួយៗដែលមកចូលរួមក្នុងពិធីមង្គលដ៏សំខាន់បំផុតក្នុងជីវិតរបស់កូនចៅសូមប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានកុំចូលរួមចែករំលែកឃ្លីបវីដេអូឬរូបភាពអវិជ្ជមានណាមួយដែលជាសកម្មភាពអាចនឹងប៉ះពាល់ដល់សេចក្តីថ្លៃថ្នូរនៃសង្គមជាតិក្នុងនោះផងដែរក្រុមប្រឹក្សាក្រមសិលធម៌នៃអ្នកសិល្បៈក៏បានគោរពនិងថ្លែងអំណរគុណជ្រាលជ្រៅចំពោះស្មារតីស្រឡាញ់ការពារនិងចូលរួមថែរក្សាតម្លៃវប្បធម៌ជាតិរបស់ប្រជាពលរដ្ឋខ្មែរគ្រប់រូបក្នុងការទប់ស្កាត់នៅរូបភាពអវិជ្ជមានគ្រប់ទម្រង់ដែលធ្វើឲ្យប៉ះពាល់តម្លៃនៃមរតកដូនតា